មីស្រីចង្រៃយើងសោកស្ដាយណាស់ដែលឯងមិនទាន់ងាប់ហើយថ្ងៃនេះយើងនឹងធ្វើឲ្យឯងងាប់អង្គរលេងនៅបងគេបងអស់នៅកម្ពុជាគឺនៅអង្គរលេងសារ៉ាំងហេនៅអង្គរលេងសារ៉ាំងហេស្រួយឆ្ងាញ់សំខាន់មានក្របជុករត់នៅក្នុងនឹងទៀតម៉ាខ្ញុំត្រឡប់មកវិញហើយម៉ាម៉ាបងពេញថ្ងៃនេះម៉ាក់ខ្ញុំគាត់ចេញទៅណាមែនបានជិះមិនឃើញនៅផ្ទះដូចជាអត់មានត្រូវទៅណាផងអ្នកប្រុសហុយណាមួយឡានក៏នៅក្នុងផ្ទះទៀតបើសិនជាគាត់ត្រូវទៅណាគាត់ប្រកាសជាហៅខ្ញុំឲ្យបើកឡានជូនទៅហើយបើអញ្ចឹងបងទៅរកគាត់មើលមើលបាទលោកស្រីម៉ាម៉ាយកមកឲ្យបងពេញឃើញគាត់អត់អត់ឃើញគាត់ទេអ្នកប្រុសកដាស់ស្អីនោះអ្នកប្រុសជួយម៉ាក់ផងប្រៃចុងភុំបងពេញទីម៉ាក់ខ្ញុំត្រូវគេចាក់ចម្រិតទៅមកការពួកយើងគួរតែប្រញាប់ទៅជួយគាត់ម៉ាក់លោកស្រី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 ហ៊ុយខ្មោចលោកស្រីម៉ាម៉ាអូយចាំមកបាត់បាត់កូនវ៉ាន់បើកូនស្លាប់ហើយមិនកូនមិនទៅចាប់ជាតិទៅមិនចូលកំណុំអីជាមួយម៉ាថោកទៀបមិនចេះអៀនមាត់អ្នកឯងបានធ្វើស្អីខ្លះមកលើខ្ញុំអូយម៉ាក់បានធ្វើអីទេមិនបានធ្វើស្អីអញ្ចឹងហ៎បុកគួរតែកាត់អណ្ដាតគាត់ចោលល្អទេតាទៀនលោកស្រីកូនវ៉ាន់អើយអើយម៉ាក់សំតោណាសំតោសំតោឬអីម៉ាក់ហេតុតែក៏ត្រូវសំតោនាងនាងជាមនុស្សអាក្រក់មនុស្សផិតក្បត់ស្លាប់ជាខ្មោចហើយខ្លាចជាខ្មោចអាក្រក់ទៀតអ្នកម៉ាក់ក្មេងអ្នកម៉ាក់និយាយមកថាអ្នកម៉ាក់បានធ្វើស្អីខ្លះមកលើខ្ញុំគឺកូនហេងតាមពិតទៅប្រពន្ធរបស់ឯងគេមិនបានមានសហាយអីទេគ្រប់យ៉ាងវាគឺជាការរៀបចំរបស់ម៉ាក់ម៉ាក់បានប្រើពុំមីងរបស់គេឲ្យដាក់ថ្នាំសន្លប់រួចហើយក៏ទៅជួលដួងឲ្យមកដេកជាមួយគេហើយម៉ាក់បានប្រើគ្រប់វិធីទាំងអស់ដើម្បីក៏មកឃើញប្រតិការទាំងអស់នេះឲ្យម៉ាក់សន្ទនណាកូនពិតមែនទេម៉ាក់ហើយតែក៏បាក់ធ្វើអញ្ចឹងក្មួយវ៉ាន់ឲ្យមីងសន្ទនណាឲ្យមីងសន្ទនណាក្មួយបងលើឲ្យខ្ញុំសន្ទនណាអើយបងលើអើយហៅសកម្មខ្ញុំផងទៅធ្វើបាបខ្ញុំអីណានេះអ្នកបើចង់ធ្វើបាបមកកាច់កប្រពន្ធខ្ញុំទៅប្រពន្ធខ្ញុំនឹងមកលុយណាខ្ញុំហាមស្ដាប់ទេអើយលើកលែងតើខ្ញុំផងខ្ញុំធ្វើគ្រប់យ៉ាងគឺដើម្បីលុយអូនបានឲ្យបងសុំទោសណាបងប៉ិតជាមានវិបត្តិសារីខ្លាំងណាដែលបងមិនជឿអូនមិនស្ដាប់ការបកស្រាយរបស់អូនលើកលែងតើបងផងណាហើយអូនទៅចាប់ជាតិចុះណាចាប់ជាតិតើវាអាចទៅរួចដែរអ្ហ៎ដែលឲ្យមនុស្សនៅរស់ទៅចាប់ជាតិនោះ
បើអញ្ចឹងមានន័យថាអ៊ំមិនតន់ស្លាប់ទេហ៎ត្រូវហើយខ្ញុំនឹងពុកមិនតន់ស្លាប់ក៏ប៉ុន្តែពួកខ្ញុំបានដឹងពីផែនការរបស់អ្នកម៉ាក់ក្មេងហើយក៏រុញទុកបណ្ដោយតាក់ល្អណាស់សង្ឃឹមថាអូនលើកលែងទោសឲ្យបងផងណាលើកលែងអញ្ចឹងហ៎នេះបងមើលខ្លួនឯងមើលថាគួរឲ្យខ្ញុំលើកលែងដែរឬទេបងមិនជឿជាក់លើខ្ញុំមិនស្ដាប់ហេតុផលបងគឺជាមនុស្សអាក្រក់ខ្លាំងណាស់សូម្បីតែថ្ងៃខ្ញុំស្លាប់ក៏បងមិនចូលរួមបន្សពខ្ញុំធ្វើនេះហ่าក៏ដើម្បីតែរកភាពស្អាតស្អំពីខ្លួនឯងហើយខ្ញុំហ่าមិនចង់ក្បែរបងទៀតទេតោះពុកអូនបានអូនបានអូនបានអេកូនហែងកូនហែងជួយមកផងកូនអេចប់មិនក៏អត់ចិត្តវាអត់មកស្រីពួកខ្ញុំទេបងប្រាប់ផងស្មាតតែអត់ឲ្យជួយកូនណារឿងខ្លះបើលើកលែងបានក៏លើកលែងទៅណាមនុស្សណាក៏ធ្លាប់ខុសដែរនេះកូនសម្រេចចិត្តច្បាស់ហើយថាមិនលើកលែងឲ្យគេចាពុកខ្ញុំសម្រេចចិត្តច្បាស់ហើយថាខ្ញុំមិនលើកលែងឲ្យគេទេហេតុអីក៏កូនដាច់ចិត្តយ៉ាងនេះព្រោះគេដាច់ចិត្តដាក់ពួកយើងមុនពុកសូម្បីតែហេតុផលរបស់ខ្ញុំក៏គេមិនស្ដាប់ផងហេតុផលអីដែលខ្ញុំត្រូវលើកលែងឲ្យគេនោះបើអញ្ចឹងក៏ពុកមិនហ៊ានបង្ខំកូនដែរសាច់កូនទៅណាអូនវ៉ាន់លើកលែងទៅឲ្យបងផងណាបងជាមនុស្សអាក្រក់ជាប្តីអត់បានការមិនជឿជាក់លើអូនមិនចេះស្ដាប់ហេតុផលបងពិតជាខុសធន់ខ្លាំងណាស់សង្ឃឹមថាអូនផ្ដល់ឱកាសឲ្យបងលុបនាងមហោផងណាអូនវ៉ាន់កូនហេញ៉ាកូនត្រឡប់ទៅផ្ទះវិញសិនទៅណាមើលទៅគេដូចជានៅខឹងឯងខ្លាំងណាស់អត់ទេពុកខ្ញុំនឹងលុតជង្គង់នៅទីនេះតោះតែប្រពន្ធខ្ញុំបាត់ខឹងអូនវ៉ាន់ឲ្យបងសុំទោសនាងវ៉ាន់នាងឯងនេះពិតជាល្បិចច្រានពឹសពលមែនក៏ថាយើងព្រមចុះចាញ់នាងឯងត្រឹមនេះហេល្អចាំយើងធ្វើឲ្យឯងស្គាល់ម៉ែក្មេងម្នាក់នេះឲ្យកាន់តែច្បាស់ពិតមែនហើយលោកស្រីលោកស្រីមិនត្រូវចាញ់វាជាដាច់ខាតប៉ែងចុះមកណាបានលោកស្រីឯងឆាប់ទៅលឹបបាញ់បរហានាងវ៉ាន់ឲ្យវាស្លាប់មែនតើទៅលោកស្រីឲ្យខ្ញុំសុំទោសផងណាសម្រាប់រឿងនេះមួយខ្ញុំសូមបដិសេធមិនធ្វើនោះទេហេតុអីគឺដោយសារតែខ្ញុំមានអារម្មណ៍ថាខុសមានអារម្មណ៍ថាខ្លួនឯងជាមនុស្សអាក្រក់ខ្លាំងណាស់ខ្ញុំមិនចង់ធ្វើរឿងដែលខុសទៀតទេអត់បានការមែនក៏ព្រៀងទៅយកកំភ្លើងមកហើយទៅជាមួយយើងចាលោកស្រីផតរបស់ខ្មែរសំខាន់ទៀតស្ងាញ់ទៀតមិនឲ្យគ្រប់ត្រួតយ៉ាងម៉េចនឹងកើតអូនវ៉ាន់លើកលែងតើបងផងណាឆាប់ចេញពីមុខផ្ទះខ្ញុំទៅមិនបាច់ព្យាយាមទេទ
ោះបីជាយ៉ាងណាក៏ខ្ញុំគ្មានថាអភ័យតឲ្យលោកដែរទោះបីជាអូនចេះបងដេញបងយ៉ាងណាក៏បងមិនព្រមចាញ់ដែរមិនចាញ់ណាកូនវ៉ាន់កូនវ៉ាន់បានទេកូនកូនហេងមិនក៏កូននៅទីនេះគឺខ្ញុំមកតាមលោកប្រពន្ធខ្ញុំណាម៉ាកូនទៅស្ដាយសំណោះស្អីមិស្រីថោកទៀតហ្នឹងមិស្រីអត់គេខ្មាស់ម៉ាល្មមល្មមបានអីនាងបានទៅធ្វើអីម៉ាក់ទៅបានជាម៉ាក់សំនាងដល់ឋាននេះត្រូវហើយម៉ាក់ស្អប់វាម៉ាក់ស្អប់វាដល់ឆ្អឹងដោយសារតែវាដណ្ដើមក្អែកស្រឡាញ់របស់កូនចេញពីម៉ាក់មុនពេលដែលកូនមកជួបវាកូនស្រឡាញ់ម៉ាក់ខ្លាំងណាស់តែពេលពេលដែលកូនទៅជួបវាហើយកូនកាន់ជើងវានៅខាងវាមិននៅខាងម៉ាក់មិស្រីចង្រៃយើងសោកស្ដាយណាស់ដែលឯងមិនទាន់ងាប់ហើយថ្ងៃនេះយើងនឹងធ្វើឲ្យឯងងាប់បងផងណាបើអូនមកអភ័យទោសឲ្យបងបងស្លាប់ទៅបើភ្នែកវាចិត្តទេអូនអភ័យទោសឲ្យបងបងកុំកាត់អីណាអូយណាគេកាត់អីនឹងហាណាគេកាត់អីនឹងហាបើញ៉ឹកខ្ញុំលឺសលេងខកកំភ្លើនឹងផ្ទះបាញ់ណាអ្នកគ្រូពេទ្យអ្នកគ្រូពេទ្យជួយច្រឡងខ្ញុំផងច្រឡងខ្ញុំត្រូវផ្ទះបាញ់ឲ្យកូនភាសាខ្ញុំមិនត្រូវខកកំភ្លើចាចាចាណែលេបឆ្នាំប៉ារ៉ាមអ្នកមកគ្រប់ហ៎មកដឹកលោកកុំតែណៃខ្វែងផ្ទះបាញ់ដងទៀតហូប